អ្នកមីងថុកស្រីមានអាយុ57ឆ្នាំបានចូលមកទទួលការព្យាបាលនៅមន្ទីរពេទ្យកាឡម៉ែតក្នុងអំឡុងចុងខែឧសភាឆ្នាំ2018មុននឹងឈានមកដល់ការទទួលព្យាបាលនៅមន្ទីរពេទ្យកាឡម៉ែតគាត់បានស្វែងរកការព្យាបាលរហូតដល់ក្រៅប្រទេសតែនៅតែមិនទទួលបានជោគជ័យរហូតដល់ការវិវត្តរបស់ជំងឺគាត់កាន់តែធ្ងន់ទៅធ្ងន់ទៅពេលនោះអ្នកមីងមិនអាចដើរតែម្នាក់ឯងបានអស់រយៈពេល3ខែមុនមកដល់មន្ទីរពេទ្យកាឡម៉ែតគ្រូខ្ញុំក៏សើមែនតេហ្មងចាសមែនតេបាទនេះដូចថាខ្ញុំពីមុនមកខ្ញុំដើរបានអត់បានចឹងណាដើរដល់វាកាត់ហើយខ្ញុំដើរបានធម្មតាវិញដូចដើមវិញចឹងបាទចាខ្លាចអីហ្នឹងគ្រូអូខ្ញុំសប្បាយចិត្តហ្មងណាបាទសូមជម្រាបសួរបងប្អូនជីវរតណាបាទជាពូអ្នកមីងគាត់បានមកសម្ដាព្យាបាលនៅទីប្រឹក្សាកម្មការយើងនៅខែ5 2018ដែលកាលណាទូនជើងតាមរួយក្រោយពីការវិនិច្ឆ័យរបស់ក្រុមគ្រូពេទ្យយើងហើយដល់មានការថតឆ្លោះដាក់អង្រាយឆ្អឹងខ្នងយើងបានរកវិនិច្ឆ័យថាគាត់មានបញ្ហាពីសរសៃឆ្អឹងកងខ្នងនៅតេ11និងនៅ L3 ក្រោយពីបានពិភាក្សាជាក្រុមជាមួយគ្រប់ផ្នែកដែលពាក់ព័ន្ធយើងបានសម្រេចធ្វើការវះកាត់ជូនគាត់នៅថ្ងៃទី30ខែឧសភាឆ្នាំ2018ដោយមានការបញ្ជាក់ពីផ្នែកវិភាគសាច់ថាជាដុំសរសៃវិញ្ញាណក្រោយពីវះកាត់បាន1ខែអ្នកមីងមានកម្លាំងជើងខ្លាំងជាងមុនហើយអាចដើរមកពីគ្រូជំងឺតាមការណាត់របស់វេជ្ជបណ្ឌិតយើងបានរហូតមកដល់បច្ចុប្បន្នគាត់អាចរស់នៅក្នុងសភាពធម្មតានិងរីករាយនឹងជីវិតរបស់គាត់